សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាគណៈបកប្រឆាំងនិងអ្នកវិភាគថាគម្រោងផ្ទៃអំណាចពីលោកហ៊ុនសែនទៅលោកហ៊ុនម៉ាណែតកំពុងលេចឡើងកាន់តែច្បាស់ គណៈបកកណ្ដាលអំណាចកំណត់អាទិភាពរឿងចុះដោះស្រាយបញ្ហាប្រជាប្រដ្ឋនិងរៀបចំអ្នកបន្តវេនសម្រាប់ឆ្នាំថ្មីសកម្មជនគណៈបកសង្គ្រោះជាតិនៅប្រទេសថៃថាការវល់ចូលស្រុកដើមឆ្នាំនេះជាផែនការទី1នៃជីវិតនយោបាយសម្រាប់ឆ្នាំថ្មីពលករខ្មែរម្នាក់ឆ្លងជំងឺកូវីដ-19ខណៈពលករមួយចំនួនទៀតបន្តរត់គេចខ្លួនរកកន្លែងមានសុវត្ថិភាពនៅប្រទេសថៃ រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានទាំងនេះពីស្ដាបាទលោកអ្នកនាងកញ្ញាជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាការតែងតាំងលោកហ៊ុនម៉ាណែតឲ្យកាន់តំណែងដឹកនាំថ្មីមួយទៀតនៅក្នុងបកបង្ហាញកាន់តែច្បាស់ថាលោកជាពេកភាពឈានមុខគេក្នុងការស្នងតំណែងនាយករដ្ឋមន្ត្រីទៅថ្ងៃអនាគត ទោះបីយ៉ាងនេះក្តីគណៈបកកណ្ដាលអំណាចបកស្រាយថាការតែងតាំងនេះគឺជារឿងធម្មតាស្របតាមរចនាសម្ព័ន្ធមិនពាក់ព័ន្ធនឹងរឿងផ្ទៃអំណាចអ្វីនោះទេបាទពីរដ្ឋធានី Washington លោកហេងរស្មីរាយការណ៍អំពីរឿងនេះលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិថ្លែងថាការត្រួសត្រាយផ្លូវឲ្យលោកហ៊ុនម៉ាណែតឆ្ពោះទៅកាន់តួនាទីជានាយករដ្ឋមន្ត្រីនាពេលអនាគតលេចឡើងកាន់តែច្បាស់នៅពេលដែលលោកត្រូវបានតែងតាំងឲ្យកាន់តួនាទីសំខាន់ៗនៅក្នុងគណៈបកប្រជាជនកម្ពុជា លោកជឿថាលោកហ៊ុនសែននឹងរៀបចំជំហានបន្តបន្ទាប់ទៀតឲ្យលោកហ៊ុនម៉ាណែតក្លាយទៅជាអនុប្រធានគណៈបកដើម្បីមានឥទ្ធិពលគ្រប់គ្រាន់ដើម្បីទទួលមរតកអំណាចពីលោកលោកអេងឆៃអៀងទទួលស្គាល់ថាដើម្បីក្លាយទៅជានាយករដ្ឋមន្ត្រីបានលោកហ៊ុនម៉ាណែតត្រូវឆ្លងកាត់តួនាទីជាអ្នកតំណាងរាស្ត្រជាមុនសិនខណៈបច្ចុប្បន្នលោកជានាយទាហានមិនទាន់មានបទពិសោធន៍ការងារនៅក្នុងស្ថាប័ននីតិបញ្ញត្តិនៅឡើយ ប៉ុន្តែលោកថាបញ្ហានេះអាចដោះស្រាយបានយ៉ាងងាយគឺលោកហ៊ុនម៉ាណែតផ្ជួរតួនាទីយោធាជាបណ្ដោះអាសន្នសិនរួចហើយមកឈរឈ្មោះជាអ្នកតំណាងរាស្ត្រដើម្បីមានឱកាសក្លាយជានាយករដ្ឋមន្ត្រីក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះជឿថាការមិនឯកភាពផ្ទៃក្នុងពីសំណាក់មន្ត្រីចាស់ចាស់ទៅវិញទេទើបជាឧបសគ្គនៃការផ្ទេរអំណាចពីលោកហ៊ុនសែនទៅឲ្យលោកហ៊ុនម៉ាណែត ទៅបីលោកហ៊ុនសែនដាក់ឲ្យកូនកាត់ក្តីឬដាក់ឲ្យអ្នកណាក្តីនឹងគឺវាមិនសំខាន់ទេសំខាន់ខ្លួនគាត់ទេក្នុងកាត់ទៅវិលមកស្ដារប្រជាធិបតេយ្យមកប្រកាន់យកនៅគោលការណ៍ប្រជាធិបតេយ្យសេរីពុបប្រកាសមានការគ្រោះសិទ្ធិរបស់គាត់អានឹងវាជាការផ្សាយជាងទីផុតពេលនោះទៅបីកូនគាត់ជាប់ធ្វើជានាយករដ្ឋមន្ត្រីក៏វាមានតម្លៃដែរជាជាងអ្វីដែលគាត់ចង់បានឲ្យកូនគាត់ប៉ុន្តែប្រទេសកម្ពុជាដើរតាមរំលងបែបប
ជននៅថ្ងៃទី23ខែធ្នូបន្ថែមលើទួលនីតិជនខ្ពស់មួយចំនួនទៀតដែលលោកកំពុងមានស្រាប់នៅក្នុងគណៈបកគណៈចលនាមហាជននេះគឺជាអង្គការចាត់តាំងដែលទទួលខុសត្រូវសំខាន់ក្នុងការឃោសនាផ្សព្វផ្សាយពីគោលនយោបាយធ្វើយ៉ាងណាឲ្យមហាជនយល់ដឹងជឿជាក់និងដើរតាមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាអង្គការចាត់តាំងមួយនេះមានអ្នកស្រីម៉ាន់សំអនជាប្រធានហើយមានវិសាលភាពការងារគ្របដណ្ដប់ទូទាំងប្រទេសអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកវិសានបានបញ្ជាក់ថាការតែងតាំងលោកហ៊ុនម៉ាណែតជាអនុប្រធានគណៈចលនាមហាជនគឺដោយសារតែលោកជាប្រធានយុវជនរបស់គណៈបកដែលស្ថិតនៅក្នុងរចនាសម្ព័ន្ធរបស់អង្គការចាត់តាំងមួយនេះលោកអះអាងថាការតែងតាំងឲ្យស្របទៅតាមរចនាសម្ព័ន្ធនៅក្នុងគណៈបកនេះគឺជារឿងធម្មតានិងមានគោលដៅធ្វើឲ្យគណៈចលនាមហាជននេះកាន់តែមានភាពរឹងមាំមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចរូបនេះបានច្រានចោលមតិដែលថាការតែងតាំងនេះគឺជាជំហានឆ្ពោះទៅរកការផ្ទេរអំណាចពីលោកហ៊ុនសែនទៅលោកហ៊ុនម៉ាណែតការកសាងធនធានមនុស្សដើម្បីបន្តវេនរបស់គណៈបកប្រជាជនកម្ពុជាគឺមុខសញ្ញាបេតិភពនយោបាយរដ្ឋមន្ត្រីគឺថាវាអាស្រ័យទៅលើមហាសន្និបាតដែលជាអង្គការកំពូលរបស់គណៈបកមិនអាចដាក់ណាមួយដាក់បានទេហើយមុខសញ្ញានេះមិនមែនមានតែម្នាក់ទេមានច្រើនអ្នកកាលពីខែមិថុនាលោកហ៊ុនសែនបានតែងតាំងកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតឲ្យធ្វើជាប្រធានយុវជនគណៈបកដឹកនាំសមាជិកចំនួនក្រោយដែលភាគច្រើនជាកូនចៅឬជាខ្សែស្រឡាយមន្ត្រីចាស់ៗនៃគណៈបកប្រជាជនកម្ពុជាពេលនោះគណៈបកនេះក៏បានតែងតាំងកូនចៅមន្ត្រីជាន់ខ្ពស់និងក្រុមមនុស្សជំនិតរបស់លោកហ៊ុនម៉ាណែតចំនួន23នាក់ផ្សេងទៀតឲ្យធ្វើជាសមាជិកគណៈអចិន្ត្រៃយ៍យុវជនអមជាមួយនឹងលោកហ៊ុនម៉ាណែតផងដែរ
ក្រៅពីនោះលោកហ៊ុនម៉ាណែតមានកាន់តួនាទីជាន់ខ្ពស់មួយទៀតនៅក្នុងគណៈបកគឺជាសមាជិកគណៈអចិន្ត្រៃយ៍ស្ថិតនៅក្នុងចំណោមថ្នាក់ដឹកនាំកំពូលទាំង34រូបរបស់គណៈបកកាន់អំណាចដោយឡែកនៅក្នុងជួរកងទ័ពវិញលោកហ៊ុនម៉ាណែតដែលបច្ចុប្បន្នមានវ័យ43ឆ្នាំគឺជាឧត្តមសេនីយ៍ផ្កាយ3កាន់តួនាទីជាអគ្គមេបញ្ជាការរងកងយោធពលខេមរភូមិន្ទជាមេបញ្ជាការកងទ័ពជើងគោកជាមេបញ្ជាការកងកម្លាំងពិសេសប្រឆាំងភេរវកម្មនិងជាមេបញ្ជាការរងកងអង្គរៈលោកហ៊ុនសែនអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណរាមានប្រសាសន៍ថាការតែងតាំងលោកហ៊ុនម៉ាណែតឲ្យកាន់តួនាទីសំខាន់ជាបន្តបន្ទាប់បែបនេះគឺជាការរំលឹកឲ្យឃើញកាន់តែច្បាស់អំពីតួអង្គអ្នកដឹកនាំនយោបាយថ្មីនៃគណៈបកប្រជាជនកម្ពុជាសម្រាប់ថ្ងៃអនាគតលោកបន្តថានេះគឺជាការបើកឱកាសឲ្យលោកហ៊ុនម៉ាណែតបានខិតទៅជិតពលរដ្ឋដើម្បីបង្ហាញស្នាដៃនិងទាក់ទាញការគាំទ្រផងដែរការរៀបចំតាមយន្តការផ្ទៃក្នុងបកមិនមានជាឧបសគ្គអីទេដោយសារតែឪពុករបស់លោកជានាយករដ្ឋមន្ត្រីស្រាប់អញ្ចឹងការចង្អុលបង្ហាញការរៀបចំផ្ដល់ទូនទីភារកិច្ចមួយចំនួនហ្នឹងគឺជាការរំលឹកតួអង្គនេះហើយវាជាចដាឡើងទៅហើយក៏ប៉ុន្តែបញ្ហាប្រឈមសម្រាប់តួអង្គនយោបាយម្នាក់ៗនោះគឺសំខាន់ទៅលើការកសាងនៃសមិទ្ធផលនិងស្នាដៃដើម្បីគៀងគរការគ្រប់គ្រងពីមហាជននោះទើបជាកិច្ចការមួយដែលលំបាកបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសកាលពីខែមិថុនាថាលោកគាំទ្របេក្ខភាពលោកហ៊ុនម៉ាណែតនិងកំពុងជួយជ្រោមជ្រែងឲ្យកូនប្រុសច្បងរូបនេះឲ្យឈោងចាប់តួនាទីជានាយករដ្ឋមន្ត្រីនៅថ្ងៃអនាគតក៏ប៉ុន្តែក្រោយមកលោកហ៊ុនសែនស្រាប់តែប្រកាសថាមនុស្សចម្រិតរបស់លោកម្នាក់ដែលកំពុងកាន់តំណែងជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចគឺលោកអូនពាន់មនីរតគឺជាបេក្ខភាពដ៏មានសក្តានុពលនៃគណៈបកប្រជាជនកម្ពុជាដែរអ្នកអង្កេតការវាយតម្លៃថានេះគ្រាន់តែជាយុទ្ធសាស្ត្ររុញទូកបណ្ដោយទឹកឬក៏ជាល្បិចពង្រៀងដានរបស់លោកហ៊ុនសែនដើម្បីកុំឲ្យប្រជាពលរដ្ឋចាប់អារម្មណ៍ទៅលើតួអង្គលោកហ៊ុនម៉ាណែតតែប៉ុណ្ណោះអ្នកអង្កេតការលើកឡើងទៀតថាគណៈបកប្រជាជនកម្ពុជាមានកំណត់ចេញពីគណៈបកកុម្មុយនីដូច្នេះការសម្រេចលើបេក្ខភាពណាម្នាក់មានការរៀបចំទុកជាមុនរួចស្រេចទៅហើយរីឯមហាសន្និបាតបកធ្វើឡើងគ្រាន់តែជាការបង្ក្រប់កិច្ចតែប៉ុណ្ណោះក្នុងបរិបទបែបនេះលោកហ៊ុនម៉ាណែតនឹងខ្លាយទៅជាបេក្ខភាពឈានមុខគេនៃការស្នងតំណែងពីព្រោះលោកកំពុងទទួលបានការគាំទ្រនិងជួយជ្រោមជ្រែងពីលោកហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាផងនិងជានាយករដ្ឋមន្ត្រីផងខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីលោកអ្នកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកយើងខ្ញុំសូមជម្រាបជូនថាអាស៊ីសេរីសូមផ្អាកការផ្សាយកម្មវិធីទូរទស្សន៍ដែលមានរយៈពេល30នាទីនោះមួយរយៈពេលសិនដោយសារយើងខ្ញុំកំពុងរៀបចំបច្ចេកទេសនិងផ្លាស់ប្ដូររបៀបធ្វើការខ្លះដើម្បីបង្ការការឆ្លងជំងឺ COVID-19 ដែលកំពុងរីករាលដាលខ្លាំងចំពោះកម្មវិធីវិទ្យុអាស៊ីសេរីគឺនៅតែដំណើរការផ្សាយដូចធម្មតាប៉ុន្តែពុំមានរូបភាពជាវីដេអូឡើយការផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave នៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះនិងនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះបាទលោកនាងក៏អាចស្ដាប់ការផ្សាយនេះផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រដែលមានអាសយដ្ឋាន www.rfa.org/khmer ក្រៅពីនេះលោកនាងក៏អាចអានឬស្ដាប់និងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីនៅលើទូរស័ព្ទដៃរបស់អស់លោកអ្នកផ្ទាល់សូមលោកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer/video យើងខ្ញុំសូមអធិស្ឋានចំពោះការអាខានផ្សាយកម្មវិធីទូរទស្សន៍អាស៊ីសេរីនេះហើយយើងខ្ញុំសង្ឃឹមថាកម្មវិធីផ្សាយរបស់យើងខ្ញុំនឹងវិលមកជួបអស់លោកនាងជាធម្មតាឡើងវិញនៅពេលឆាប់ឆាប់ខាងមុខនេះបាទសូមអរគុណចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីឆ្នាំ2020គឺជាពេលវេលាដ៏លំបាកសម្រាប់ប្រជាពលរដ្ឋខ្មែរព្រោះតែជំងឺឆ្លងជាសកល COVID-19 ប៉ុន្តែវិបត្តិនេះមិនអាចបញ្ឈប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីការពង្រឹងអំណាចរបស់លោកនោះឡើយបរោះខ្លាំងខាងប្រៅអំពើហិង្សារូបនេះនៅតែបន្តបង្ក្រាបឥតឈប់ឈរលើសម្លេងរិះគន់និងសម្លេងឯករាជ្យដើម្បីធានាបាននូវការដឹកនាំបែបផ្ដាច់មុខជាមួយគ្នានេះ
លោកនឹងមន្ត្រីក្រាក់ក្រាក់ដតីទៀតកំពុងបញ្ចូលកូនចៅនិងខ្សែស្រឡាយកាន់តែច្រើនឲ្យធ្វើជាមន្ត្រីតាមស្ថាប័នរដ្ឋសំខាន់ៗដែលហាក់ដូចជាជំហានឆ្ពោះទៅរកការផ្ទេរអំណាចពីអ្នកជំនាន់មុនទៅអ្នកជំនាន់ក្រោយនៃគណៈបកកាន់អំណាចចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានៅពេលបន្តិចទៀតនេះបាទលោកដានៀងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងសំណុំរឿងរបស់គណៈបកសង្គ្រោះជាតិសកម្មជនគណៈបកនេះនៅប្រទេសថៃអះអាងថាការវិលចូលស្រុកដើមឆ្នាំនេះជាផែនការទី1នៃជីវិតនយោបាយសម្រាប់ឆ្នាំថ្មីឆ្នាំ2021ខាងមុខអ្នកវិភាគថាការធ្វើនយោបាយនៅក្នុងស្រុកជាការល្អសម្រាប់អ្នកនយោបាយនៃគណៈបកប្រឆាំងក៏ប៉ុន្តែពួកគាត់សង្កេតឃើញថាក្នុងស្ថានភាពសពថ្ងៃនេះអាចនឹងធ្វើឲ្យការវិលចូលស្រុករបស់ថ្នាក់ដឹកនាំនិងសកម្មជនគណៈបកប្រឆាំងអាចចូលបានតាមការគ្រោងទុកគណៈប្រទេសថៃកំពុងផ្ទុះជំងឺកូវីដ -19 បាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសនចានរដ្ឋារាយការណ៍ជុំវិញព័ត៌មាននេះសកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅប្រទេសថៃថាការបន្តរស់នៅប្រទេសថៃឬការសុំសិទ្ធិរស់នៅប្រទេសទី3មិនមែនជាជម្រើសរបស់ពួកគេនោះទេពួកគេរំពឹងថានឹងជន់ទឹកដីកម្ពុជាឡើងវិញជាមួយថ្នាក់ដឹកនាំរបស់ខ្លួនបើទោះបីប្រឈមនឹងឧបសគ្គឬត្រូវរដ្ឋាភិបាលលោកហ៊ុនសែនចាប់ដាក់ពន្ធនាគារក្តីសមាជិកជាប់ឆ្នោតក្រុមប្រឹក្សាខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញរបស់គណៈបកសង្គ្រោះជាតិលោកហងស៊ីសវណ្ណដែលទើបរត់ភៀសខ្លួនមកប្រទេសថៃកាលពីពេលថ្មីៗនេះប្រាប់អាស៊ីសេរីថាបើទោះបីជាប្រទេសកម្ពុជានិងប្រទេសថៃមិនទាន់បើកច្រកព្រំដែនវិញក្តីប៉ុន្តែលោកនឹងរកគ្រប់មធ្យោបាយទាំងអស់ដើម្បីអាចវិលទៅប្រទេសកម្ពុជាវិញលោកបញ្ជាក់ចំហថាទូតថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមិនអាចវិលចូលកម្ពុជាវិញបាននៅថ្ងៃទី4ខែមករាខាងមុខនេះក៏លោកនៅតែបដិញ្ញាចូលស្រុកវិញទោះក្នុងរូបភាពអ្វីក៏ដោយលោកថាទោះបីជាលោកប្រឈមទៅនឹងការធ្វើទុកបុកម្នេញពីអាជ្ញាធរយ៉ាងណាក្តីប៉ុន្តែការវិលចូលស្រុកលើកនេះផ្ដល់ប្រយោជន៍ដល់គណៈបកសង្គ្រោះជាតិនិងប្រជាពលរដ្ឋខ្មែរគោលបំណងឆន្ទៈដែលរបស់ខ្ញុំផ្ទាល់គឺខ្ញុំដាច់ខាតខ្ញុំត្រូវទៅទៅប៉ុន្តែសំខាន់ទៅទៅក្នុងពេលហ្នឹងនៅតាមព្រំដែនហ្នឹងខាងរដ្ឋាភិបាលថៃក៏ដូចជាតាមព្រំដែនគេឲ្យទៅបានរួចរួចយ៉ាងម៉េចអាហ្នឹងនៅស្ថិតនៅលើភាពចាក់ស្ដែងអញ្ចឹងប៉ុន្តែចិត្តខ្ញុំនៅទៅទៅដាច់ខាតគឺខ្ញុំត្រូវទៅទៅរីឯសកម្មជនគណៈបកសង្គ្រោះជាតិនៅខេត្តព្រៃវែងលោកស្រីសខ្ជិលដែលកំពុងភៀសខ្លួនជាមួយកូនតូចនៅប្រទេសថៃនិយាយដែរថាលោកស្រីនឹងចូលរួមការធ្វើមិត្តភូមិនិវត្តន៍លើកទី2ជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិប៉ុន្តែលោកស្រីថាប្រសិនបើការវិលចូលស្រុកនេះមិនអាចទៅរួចទេលោកស្រីនឹងបន្តរស់នៅប្រទេសថៃបន្តទៀតទោះបីជាយ៉ាងណាលោកស្រីយល់ថាឆ្នាំនេះសម្រាប់ជួនភៀសខ្លួននយោបាយនៅប្រទេសថៃអាចនឹងប្រឈមជាងពេលមុនៗនៅក្នុងពេលដែលមានការរាតត្បាតជំងឺ COVID-19 នេះព្រោះសមាជិកថៃតែងចុះត្រួតពិនិត្យស្ទើរគ្រប់ទីកន្លែងដែលជាកត្តាប្រឈមទៅនឹងការចាប់ខ្លួនដោយការរស់នៅប្រទេសនេះខុសច្បាប់ឬលើសទឹកដីការអ្វីដែលយើងចង់នោះគឺចង់ត្រឡប់ទៅស្រុកវិញខ្លាំងណាបើមិនតែយើងថាដល់បំចូលបានគឺពួកយើងអណាយើងនឹងត្រឡប់ទៅវិញហើយពួកយើងអត់មានជំរឿននឹងនឹងចង់ទៅប្រទេសទី3ទី4ណាទេយើងគាត់តែមកមួយរយៈដើម្បីដកពេលវេលាយើងចង់ត្រឡប់ទៅវិញទៅយើងរដោះស្រាយតាមការយោបាយទៅយើងចង់វល់ស្រុកយើងដើម្បីចូលរួមស្ថាបនាប្រទេសរបស់យើងឡើងវិញអញ្ចឹងពួកយើងរស់នៅយើងពិបាកខ្លាំងណាបាក់ផុតគឺការចំណាយតែម្ដងស្រដៀងគ្នានេះដែរសកម្មជនគណបកសង្គ្រោះជាតិនៅខេត្តបន្ទាយមានជ័យលោកឆាំសុផនប្រាប់ថាលោកនៅតរងចាំផែនការពីគណៈបកចាត់ចែងយ៉ាងណាលោកនឹងអនុវត្តតាមនោះចំណាយការចំណាយសម្រាប់ការរស់នៅប្រចាំថ្ងៃលោកថាមិនមែនជាបញ្ហាចោតនោះទេព្រោះមានក្រុមគ្រួសាររបស់លោកផ្ញើលុយពីស្រុកកំណើតឲ្យចាយទោះតិចឬច្រើនក្តីប៉ុន្តែលោកអាចតស៊ូរស់បានសកម្មជនគណៈបកស្គ្រូជារូបនេះយល់ថាមកដល់ពេលនេះលោកត្រូវវិលចូលប្រទេសកម្ពុជាវិញដើម្បីទាមទារឲ្យមានដំណោះស្រាយនយោបាយឡើងវិញហើយលោកលែងខ្លាចការចាប់ខ្លួនឬការចាប់ប្រកាន់របស់តុលាការទៀតហើយព្រួយបារម្ភអីថាអូខ្លាចចាប់ពុកខ្លាចគេយកទៅសម្លាប់ហើយទៀតហើយនេះថាយើងពេញទៅលោកហ៊ុនសែនសងថ្ងៃបើយើងនៅតែខ្លាចទៀតក៏ប្រៀបដូចបដិយហ៊ុនសែនធ្វើអ្វីតាមពើចិត្តនៅប្រទេសយើងណាអញ្ចឹងយើងត្រូវតែទៅដើម្បីឲ្យមានដំណោះស្រាយនៅថ្ងៃខាងមុខឲ្យខាងអង្គការសហជីវជាតិគេជួយយើងអញ្ចឹងណាចំពោះការបដិញ្ញាចិត្តចូលស្រុកវិញរបស់មន្ត្រីបពប្រឆាំងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននៅតែចាប់ប្រកាន់ថាសកម្មជនគណៈបកសង្គ្រោះជាតិដែលរត់ទៅប្រទេសថៃគឺដើម្បីសុំសិទ្ធិរស់នៅប្រទេសទី3លោកសុកអេសានបន្តថាគ្មានអ្នកណាហាមឃាត់មន្ត្រីបកប្រឆាំងមិនឲ្យចូលស្រុកកំណើតវិញទេប៉ុន្តែបើអ្នកណាមានទោសនឹងត្រូវដោះស្រាយតាមផ្លូវច្បាប់ខ
miền lại vào thì tắt máu thì bàn thả về họ đôi chân thả thế bộ trái đón châu bá là nó không được. Chung vinh ca đại sa chùm hồ, vợ chô bà tê Campuchia, rồi bỏ sạc cầm chôn cả bạc sử dụng chiến này đáy, nè chung ninh khám vật chia sang nửa bài, nâng tùm lại tùm mong ơn tạ chiết lúc em sử dụng ra, xứng kết khinh tha ca xâm ra chật rồi bỏ sạc cầm chôn, cứ chưa đứng lõ xâm ra bạc nạp bạc này, bọn tay lúc tha khả nạp bà tê thay, cố bông phụ tù lòng vinh, nè chung ngư COVID-19, ai nâng thua phán ca vợ chô sử dụng លុត្រាណាតមានការរញច្រានឬការជួចជ្រោមច្រែងពីសហគមន៍អន្តរជាតិបើពួកគាត់ចូលអត់បានទេគាត់ស្នាក់នៅប្រទេសជិតខាងឬក៏ប្រទេសឆ្ងាយក៏ដោយខ្ញុំគិតថាជាការលំបាកគាត់ពុំមានកម្លាំងគ្រប់គ្រាន់នៅក្នុងការធ្វើនយោបាយនៅកម្ពុជាទេដែលវាគាត់ចាក់ឆ្ងាយពីប្រជាពលរដ្ឋកម្ពុជាហ្នឹងគឺមានការលំបាកបើសិនមកគាត់នៅក្នុងប្រទេសកម្ពុជាបើសិនជាគាត់មានការឃុំឃាំងការជាប់គុកអីក៏គាត់មានចរន្តនយោបាយខ្លាំងជាងនៅវាគាត់នៅឆ្ងាយទាំងអស់គ្នាអញ្ចឹងគឺពិបាកបាទក្នុងខួប3ឆ្នាំដែលគណៈបកសង្គ្រោះជាតិត្រូវរដ្ឋាភិបាលលោកហ៊ុនសែនរំលាយចោលការពីខែវិច្ឆិកាកន្លងទៅនេះគណៈបកនេះសម្រេចយកថ្ងៃទី4ខែមករាខ្មុកវិលចូលស្រុកវិញដើម្បីតតាំងក្តីជាមួយតុលាការនិងរកដំណោះស្រាយនយោបាយឡើងវិញដែលសកម្មភាពនេះនឹងដឹកនាំដោយអនុប្រធានគណៈបកសង្គ្រោះជាតិគឺអ្នកស្រីមូសុខួរខ្ញុំសនចររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកដានៀងកញ្ញាជាទីមេត្រីរដ្ឋាភិបាលបន្តអនុវត្តវិធានការ6ចំណុចទៀតដើម្បីស្ដារសេដ្ឋកិច្ចឡើងវិញក្រោយរងផលប៉ះពាល់ពីវិបត្តិជំងឺ COVID-19 និងបន្តជួយឧបត្ថម្ភដល់ប្រជាពលរដ្ឋក្រីក្រដែលងាយរងគ្រោះក្នុងនោះវិស័យសេដ្ឋកិច្ចក្នុងប្រព័ន្ធត្រូវបានលើកយកមកជាអាទិភាពសម្រាប់ជួយដល់កម្មករនិយោជកនិងរោងចក្រសហគ្រាសអាជីវកម្មជាដើមសហជីពមួយចំនួនយល់ថាគោលនយោបាយមួយចំនួនរបស់រដ្ឋាភិបាលហាក់ផ្ដល់ផលប្រយោជន៍ឲ្យនិយោជកនិងប៉ះពាល់ដល់អត្ថប្រយោជន៍កម្មករជាខ្លាំងហើយរដ្ឋាភិបាលគួរពិនិត្យមើលឡើងវិញចំពោះគោលនយោបាយទាំងនោះបាទលោកដានៀងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅពេលបន្តិចទៀតបាទសូមអរគុណបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងពលករខ្មែរដែលកំពុងធ្វើការនៅក្នុងប្រទេសថៃឥឡូវវិញអាញាធរថៃរកឃើញពលករខ្មែរម្នាក់ឆ្លងជំងឺ COVID-19 នៅខេត្តឈុនបុរីកាលពីថ្ងៃទី23ខែធ្នូជាមួយគ្នានេះមានពលករខ្មែរជាច្រើនអ្នកផ្សេងទៀតនៅតែបន្តលាក់ខ្លួនក្នុងព្រៃដើម្បីគេចចេញពីការតាមចាប់ខ្លួនរបស់អាញាធរថៃក្នុងអំឡុងពេលផ្ទុះជំងឺ COVID-19 លើកទី2នៅក្នុងប្រទេសថៃមន្ត្រីសង្គមស៊ីវិលយល់ថាអំឡុងពេលនេះពលករខ្មែរគួរតែស្នាក់នៅមួយកន្លែងដើម្បីសុវត្ថិភាពផ្ទាល់ខ្លួនបាទអ្នកសេសុជីវីរាយការណ៍ជុំវិញព័ត៌មាននេះអភិបាលខេត្តឈុនបុរីរបស់ថៃលោកផរៈថនធានឆៃថ្លែងនៅក្នុងសន្និសីទសារព័ត៌មានកាលពីរសៀលថ្ងៃទី23ខែធ្នូថាពលករខ្មែរដែលឆ្លងជំងឺ COVID-19 នោះមានភេទស្រីអាយុ19ឆ្នាំប៉ុន្តែលោកមិនបានប្រាប់ឈ្មោះនិងស្រុកកំណើតថានៅក្នុងខេត្តណារបស់កម្ពុជានោះទេលោកបន្តថាពលករនីរូបនេះបានលួចឆ្លងដែនចូលទៅប្រទេសថៃដោយខុសច្បាប់ដោយបានធ្វើដំណើរតាមរថយន្តឈ្នួលមួយគ្រឿងទៅជាមួយពលករខ្មែរចំនួន10នាក់ផ្សេងទៀតទៅរកការងារធ្វើនៅក្នុងខេត្តឈុនបុរីកាលពីថ្ងៃទី17ខែធ្នូបច្ចុប្បន្នអាជ្ញាធរថៃបានបញ្ជូនពលករនីរូបនេះទៅព្យាបាលជំងឺនៅមន្ទីរពេទ្យនៅក្នុងខេត្តឈុនបុរីហើយចំណែកពលករដែលរួមដំណើរជាមួយគ្នានោះអាជ្ញាធរថៃបានបញ្ជូនពួកគេទៅធ្វើចាត់តិល័យស័កនៅក្នុងខេត្តដដែលនេះដើម្បីតាមដានរោគជំងឺ COVID-19 អាស៊ីសេរីនៅមិនទាន់អាចទាក់ទងមន្ត្រីស្ថានទូតខ្មែរប្រចាំនៅទីក្រុងបាងកកដើម្បីសាកសួរព័ត៌មានជុំវិញករណីពលករខ្មែរកើតជំងឺ COVID-19 នៅក្នុងប្រទេសថៃនេះបាននៅឡើយទេនៅថ្ងៃទី24ខែធ្នូដោយទូរស័ព្ទចូលជាច្រើនដងពុំមានអ្នកទទួលអាស៊ីសេរីក៏មិនទាន់អាចទាក់ទងពលករខ្មែរដែលឆ្លងជំងឺ COVID-19 រូបនោះនិងសាច់ញាតិរបស់គាត់បានដែរជាមួយគ្នានេះមានពលករខ្មែរជាច្រើនអ្នកផ្សេងទៀតបន្តកិច្ចខ្លួនរកកន្លែងមានសុវត្ថិភាពនៅក្នុងខេត្តសមុទ្រសាខនពលករខ្មែរម្នាក់ធ្វើការសំណង់នៅក្នុងខេត្តសមុទ្រសាខនលោកឈនសុខឿនប្រាប់អាស៊ីសេរីនៅរសៀលថ្ងៃទី24ខែធ្នូថាយ៉ាងហោចណាស់មានពលករខ្មែរធ្វើការខុសច្បាប់ប្រមាណ20នាក់នៅក្នុងចំណោមពលករជាង100នាក់
បន្តលាក់ខ្លួននៅក្នុងព្រៃនៅតំបន់ដែលពួកគេធ្វើការដោយសារតែពួកគេព្រួយបារម្ភខ្លាចអាជ្ញាធរថៃចាប់ខ្លួនបញ្ជូនត្រឡប់ទៅកម្ពុជាវិញឬចាប់ពួកគេដាក់គុកនៅក្នុងពេលអាជ្ញាធរចុះត្រួតពិនិត្យជំងឺ COVID-19 លោកបន្ថែមថាពលករមួយចំនួនទៀតស្នាក់នៅក្នុងបន្ទប់ជាបណ្ដោះអាសន្នបន្ទាប់ពីមានអង្គការសង្គមស៊ីវិលរបស់ខ្មែរនិងថៃបានទូរស័ព្ទប្រាប់ពួកគេថានឹងជួយអន្តរាគមន៍ដល់ពួកគេឲ្យរួចផុតពីការចាប់ចងតាមពិតទៅនៅតែមានការព្រួយបារម្ភដដែលអត់ទាន់មានចំណាត់ការពីខាងស្ថាប័នណាមួយឲ្យបានជំនឿទុកចិត្ត 100% ទេប៉ុន្តែគ្រាន់តែយើងមានមួយចំណែកដែលបានសង្កេតថាមានអង្គការសង្គមស៊ីវិលក្រៅរដ្ឋាភិបាលគាត់ចូលរួមនឹងរិះរោបក្រុមជួយបែបក៏ជួយយើងនឹងបាទរដ្ឋមន្ត្រីក្រសួងការងាររបស់ថៃលោកសុឆាតឈុំឃ្លីនបានប្រាប់ទូរទស្សន៍លេខ9របស់ថៃនៅថ្ងៃទី24ខែធ្នូថាអំឡុងពេលផ្ទុះជំងឺ COVID-19 លើកទី2នេះក្រសួងការងារនឹងដាក់សំណើទៅគណៈរដ្ឋមន្ត្រីរបស់ថៃអនុញ្ញាតឲ្យពលករបរទេសទាំងអស់ដែលធ្វើការងារខុសច្បាប់នៅក្នុងប្រទេសថៃបន្តស្នាក់នៅនិងធ្វើការបានដោយមិនមានការចាប់ចងឡើយលោកថានឹងដាក់សំណើនេះជូនគណៈរដ្ឋមន្ត្រីរបស់ថៃអនុម័តនៅក្នុងពេលដ៏ខ្លីខាងមុខនេះដើម្បីកុំឲ្យពលករទាំងនោះរត់គេចខ្លួនពីអាជ្ញាធរថៃនៅក្នុងពេលចុះធ្វើតេស្តជំងឺ COVID-19 ប៉ុន្តែអំឡុងពេលនេះអាជ្ញាធរថៃនៅតែបន្តហាមឃាត់មិនឲ្យពលករបរទេសចល័តចេញពីកន្លែងធ្វើការទៅតំបន់ផ្សេងឡើយដើម្បីទប់ស្កាត់ការរាលដាលជំងឺ COVID-19 បើទោះជាយ៉ាងណាមន្ត្រីអង្គការសង្ត្រាល់ទទួលបន្ទុកផ្នែកពលករលោកឌីថេហូយ៉ានៅតែព្រួយបារម្ភថាអាជ្ញាធរមូលដ្ឋានរបស់ថៃអាចនឹងបន្តធ្វើទុកបុកម្នេញលើពលករខ្មែរដដែលប្រសិនបើរដ្ឋាភិបាលថៃមិនបានតាមដានរឿងនេះឲ្យបានដិតដល់ទេនោះលោកនិយាយថាកន្លងទៅមានពលករខ្មែរជាច្រើនអ្នកបានរត់គេចខ្លួនបន្ទាប់ពីអាជ្ញាធរថៃតាមចាប់ពួកគេជាច្រើនករណីរួចមកហើយលោកបន្តថាក្នុងអំឡុងពេលនេះពលករមិនគួរចាប់ចេញពីតំបន់មួយទៅតំបន់មួយទៀតឡើយពីព្រោះការធ្វើបែបនេះប្រឈមនឹងឆ្លងជំងឺ COVID-19 ផងនិងអាជ្ញាធរថៃចាប់ខ្លួនពួកគេផងជាឧទាហរណ៍យើងមើលឃើញថាមានសម្ពាធពីតកែមួយចំនួននៅពេលដែលតាមខ្លួនឯងថាប្រើប្រាស់ពលករដែលមិនមានឯកសារស្របច្បាប់នឹងចាប់តាមបរំក្រែងលោមានវិធានការដោយរដ្ឋអញ្ចឹងបរំធ្វើឲ្យដាក់សម្ពាធទៅលើពលករឈប់ការជួលឲ្យនៅដេញចេញពីកន្លែងឯកតាអញ្ចឹងយើងឃើញថាអាចថាជាវិបត្តិមួយប្រសិនបើរដ្ឋាភិបាលថៃមិនប្រកាសគោលនយោបាយជាក់លាក់ទេហើយរដ្ឋាភិបាលកម្ពុជាមិនចាត់វិធានការក្នុងការសហការធានាបាននៅសុខសวัสดิភាពដល់ពលករនេះគេវាជាហានិភ័យក៏ដូចជាឧបសគ្គសម្រាប់ពួកគាត់ដែរចំណែកនៅកម្ពុជាវិញមានអ្នកជំងឺ COVID-19 ចំនួន2នាក់ទៀតបានជាសះស្បើយនឹងចេញពីមន្ទីរពេទ្យហើយនៅថ្ងៃទី24ខែធ្នូក្រសួងសុខាភិបាលឲ្យដឹងតាមរយៈសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី24ខែធ្នូថាអ្នកជាសះស្បើយទាំង2នាក់នោះម្នាក់គឺជាអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍ឆ្លងចូលសហគមន៍28វិច្ឆិកាចំណែកម្នាក់ទៀតគឺជាករណីនាំចូលពីបរទេសនៅថ្ងៃដដែលនេះក្រសួងមិនបានរកឃើញករណីឆ្លងជំងឺ COVID-19 ថ្មីទៀតនោះទេបន្ទាប់ពីពិនិត្យលើសំណាក់មនុស្ស51នាក់តែទោះជាយ៉ាងណាក្រសួងបានបន្តអំពាវនាវដល់អាជ្ញាធរខេត្តដែលនៅជាប់ព្រំដែនខ្មែរថៃនោះឲ្យធ្វើចាត់តលិស័កលើពលករខ្មែរដែលត្រឡប់មកពីប្រទេសថៃឲ្យបានតឹងរឹងបំផុតដើម្បីបង្ការកុំឲ្យឆ្លងជំងឺ COVID-19 ចូលមកកម្ពុជាគិតត្រឹមថ្ងៃទី24ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបចំនួន363នាក់ក្នុងនោះបានជាសះស្បើយ351នាក់និងកំពុងសម្រាកព្យាបាលចំនួន12នាក់នាងខ្ញុំសុជីវីអាស៊ីសេរីរាជការប្រធានី Washington បាទលោកដានៀងកញ្ញាជាទីមេត្រីព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតនៅពេលនេះចប់តែប៉ុណ្ណេះសូមលោកដានៀងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដាមួយចំនួនទៀតដែលនឹងជម្រាបជូនដោយអ្នកស្រីខែសុនងបាទសូមអរគុណចាលោកដានៀងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីឆ្នាំ2020គឺជាពេលវេលាដ៏លំបាកសម្រាប់ប្រជាពលរដ្ឋខ្មែរព្រោះតែជំងឺឆ្លងជាសកល COVID-19 ប៉ុន្តែវិបត្តិនេះមិនអាចបញ្ឈប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីការពង្រឹងអំណាចរបស់លោកនោះឡើយបុរសខ្លាំងខាងប្រៅអំពើហិង្សារូបនេះនៅតែបន្តបង្ក្រាបឥតឈប់ឈរលើសម្លេងរិះគន់និងសម្លេងឯករាជ្យដើម្បីធានាបាននូវការដឹកនាំបែបផ្ដាច់មុខជាមួយគ្នានេះ
លោកនឹងមន្ត្រីក្រាក់ក្រាក់ដទៃទៀតកំពុងបញ្ចូលកូនចៅនិងខ្សែស្រឡាយកាន់តែច្រើនឲ្យធ្វើជាមន្ត្រីតាមស្ថាប័នរដ្ឋសំខាន់ៗដែលហាក់ដូចជាជំហានឆ្ពោះទៅរកការផ្ទេរអំណាចពីអ្នកជំនាន់មុនទៅអ្នកជំនាន់ក្រោយនៃគណៈបកកាន់អំណាចចាប់ពីរដ្ឋធានី Washington លោកជុនច័ន្ទបុតសូមជូនសេចក្តីរាយការណ៍នេះពិស្ដាវិបត្តិជំងឺ COVID-19 រយៈពេល1ឆ្នាំមកនេះបង្កបញ្ហាសម្រាប់ប្រជាជាតិទាំងអស់នៅលើពិភពលោកកម្ពុជាក៏ទទួលរងនូវបញ្ហាជាច្រើនរាប់មិនអស់មិនខុសពីប្រទេសនានាឡើយកំណើនសេដ្ឋកិច្ចនៅកម្ពុជាធ្លាក់ចុះយ៉ាងគំហុកវិស័យមួយចំនួនដួលរលំស្ទើរទាំងស្រុងពលរដ្ឋរាប់សែននាក់បាត់បង់ការងារនិងរកប្រាក់ចំណូលទប់ទល់ជីវភាពគ្រួសារមិនបានគ្រប់គ្រាន់ពលរដ្ឋខ្វះលទ្ធភាពសងបំណុលគ្រឹះស្ថានហិរញ្ញវត្ថុពលរដ្ឋកម្ពុជាមួយចំនួនដែលកំពុងទៅទីទាល់ក្រស្រាប់ COVID បានធ្វើឲ្យចំនួនអ្នកក្រីក្រនេះកើនឡើងនៅទូទាំងប្រទេសតែទោះជាកម្ពុជាប្រឈមនឹងវិបត្តិដ៏ស្មុគស្មាញទាំងនេះក៏ដោយអ្នកកាន់អំណាចកម្ពុជាហាក់នៅតែឆក់ឱកាសនេះកេងចំណេញទាញយកប្រយោជន៍នយោបាយតាមគ្រប់វិធីដែលគេអាចធ្វើបានផលប្រយោជន៍ទាំងនោះមានជាអាចឆក់ឱកាសនៃការឆ្លងជំងឺនេះធ្វើជាហេតុផលក្នុងការរាំងខ្ទប់សម្លេងរិះគន់និងសម្លេងឯករាជ្យឆក់ឱកាសក្នុងការភ្ជាប់ខ្លួនជាមួយពលរដ្ឋដើម្បីទាញយកប្រជាប្រិយភាពនឹងឆក់ឱកាសបញ្ចូលកូនចៅរបស់ពួកគេទៅក្នុងជួរស្ថាប័នជាតិសំខាន់ៗដើម្បីពង្រឹងនិងបន្តកាន់អំណាចជាដើមគិតចាប់តាំងពីខែមករារហូតដល់ខែធ្នូអញ្ញាធិបតេយ្យបានចាប់ខ្លួនសមាជិកបកប្រឆាំងមន្ត្រីសង្គមស៊ីវិលអ្នកការពារសិទ្ធិមនុស្សអ្នកការពារបរិស្ថានអ្នកសារព័ត៌មាននិងអ្នកបញ្ចេញមតិរិះគន់លើ Facebook សរុបជិត50នាក់ដាក់ពន្ធនាគារក្រោមបទចោទញុះញង់និងរួមគំនិតក្បត់តុលាការដែលស្ថិតក្រោមឥទ្ធិពលរបស់គណៈបកកណ្ដាលអំណាចបានចាប់ផ្ដើមដំណើរការក្តីប្រឆាំងនឹងមន្ត្រីជាន់ខ្ពស់និងសមាជិកគណៈបកសង្គ្រោះជាតិដោយករណីខ្លះតុលាការបានកាត់ទោសពួកគេឲ្យជាប់ពន្ធនាគារពី5ទៅ7ឆ្នាំហើយករណីខ្លះទៀតកំពុងត្រៀមជំនុំជម្រះទោះបីជារបបក្រុងភ្នំពេញបកស្រាយថានេះជាការអនុវត្តច្បាប់យ៉ាងណាក្តីក៏ក្រុមអ្នកសង្កេតការណ៍វាយតម្លៃថានេះគឺជាយុទ្ធសាស្ត្រក្នុងការលុបបំបាត់កម្លាំងនិងចលនាគាំទ្ររបស់គណៈបកសង្គ្រោះជាតិនៅប្រទេសកម្ពុជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានអះអាងថាប្រទេសកម្ពុជាមានការរីកចម្រើនស្ទើរគ្រប់វិស័យក្រោមការដឹកនាំនៃរដ្ឋាភិបាលរបស់គណៈបកប្រជាជនកម្ពុជាលោកបញ្ជាក់ថាគណៈបកលោកប្រកាន់ជំហរមិនចរចាជាដាច់ខាតជាមួយគណៈបកសង្គ្រោះជាតិដែលត្រូវតុលាការរំលាយចោលនោះឡើយលោកបន្តថាអធិភាពសំខាន់របស់គណៈបកប្រជាជនកម្ពុជានៅពេលនេះគឺដោះស្រាយបញ្ហាប្រឈមរបស់ពលរដ្ឋក្រមមន្ត្រីក្រៅច្បាប់ចង់ធ្វើអីអានឹងជារឿងរបស់គេបាទគណៈបកប្រជាជនគិតតែធ្វើការគិតគូរអំពីសកម្មភាពរបស់ខ្លួនចុះទៅមូលដ្ឋានផ្សារភ្ជាប់សុខទុក្ខជាមួយប្រជាជនតែប៉ុណ្ណោះទេបាទដូចកន្លងទៅវាមានគ្រោះទឹកចំនួនអីគឺគណៈបកប្រជាជនប្រមូលផ្ដុំកម្លាំងដើម្បីចុះទៅជួយប្រជាជននិងដោះស្រាយរាល់បញ្ហាដែលប្រជាជនជួបការលំបាកជួបប្រទះផ្សេងៗដែលជាបញ្ហាប្រឈមរាជរដ្ឋាភិបាលគណៈបកប្រជាជនចាំតែមើលអ្នកណាប្រព្រឹត្តខុសច្បាប់និងបង្ក្រាបនិងទប់ស្កាត់មិនឲ្យមានការងើបឡើងបានទេបាទអំឡុងវិបត្តិជំងឺ COVID-19 នេះរដ្ឋាភិបាលលោកហ៊ុនសែនបានអនុវត្តកម្មវិធីផ្ដល់សាច់ប្រាក់ជូនពលរដ្ឋក្រីក្រនឹងងាយរងគ្រោះជាង500,000គ្រួសារចំណែកក្នុងពេលមានគ្រោះទឹកចំនួននោះលោកហ៊ុនសែនបានចុះជួបពលរដ្ឋរងគ្រោះដោយមានការផ្តល់ជំនួយជាស្បៀងអាហារនិងពូជដំណាំខ្លះៗដល់ពួកគាត់ដោយឡែករឿងទប់ស្កាត់ជំងឺ COVID-19 វិញលោកហ៊ុនសែនប្រកាសថាលោកនឹងស្វះស្វែងគ្រប់បែបយ៉ាងដើម្បីផ្តល់ជូនវ៉ាក់សាំងប្រឆាំងជំងឺ COVID-19 ដោយឥតគិតថ្លៃជូនដល់ពលរដ្ឋតាមពិតកិច្ចការទាំងនេះគឺជាការទទួលខុសត្រូវនឹងជាកាតព្វកិច្ចរបស់រដ្ឋាភិបាលនីមួយនីមួយក៏ប៉ុន្តែរបបលោកហ៊ុនសែនបែរជាទាញយកគុណសម្បត្តិផ្ដាច់មុខហើយប្រកាសថាមានតែរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាទេទើបចេះគិតគូរពីសុខទុក្ខពលរដ្ឋតាមរយៈការប្រើប្រាស់មធ្យោបាយនិងធនធានរដ្ឋក្នុងការដោះស្រាយបញ្ហាជូនពលរដ្ឋនេះលោកហ៊ុនសែននិងមន្ត្រីក្រោមអាវ៉ាត់បានចេញមុខឃោសនាឲ្យពលរដ្ឋបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាមុនរដូវកាលបោះឆ្នោតទៀតផងដែលនេះជាទង្វើផ្ទុយពីច្បាប់បោះឆ្នោតក្រៅពីការកំចាត់គណៈបកប្រឆាំងនិងទាញយកប្រជាប្រិយភាពពីកាតព្វកិច្ចរបស់ខ្លួនក្នុងនាមជាអ្នកបម្រើប្រជាពលរដ្ឋនោះហើយគណៈបកប្រជាជនកម្ពុជាបានរៀបចំយ៉ាងលឿនរហ័សឲ្យកូនចៅនិងខ្សែស្រឡាយរបស់ខ្លួន
បានកាន់តំណែងក្រាក់ក្រាក់នៅតាមស្ថាប័នជាតិទាំងក្នុងរដ្ឋាភិបាលសភានិងតុលាការជាពិសេសលោកហ៊ុនសែនផ្ទាល់កំពុងប្រឹងប្រែងយ៉ាងខ្លាំងក្នុងការលើកស្ទួយកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតឲ្យលេចត្រដែតឡើងទាំងនៅក្នុងជួរបកនិងរដ្ឋតាមរយៈការជួយជ្រោមជ្រែងពីឪពុកលោកហ៊ុនម៉ាណែតបានក្លាយជាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកចំណែកក្នុងបកវិញលោកជាសមាជិកគណៈអចិន្ត្រៃយ៍ស្ថិតក្នុងចំណោមថ្នាក់ដឹកនាំកំពូលទាំង34នាក់របស់គណៈបកកាន់អំណាចក្រៅពីនេះលោកហ៊ុនម៉ាណែតគឺជាប្រធានយុវជនដែលជាទូនីតិដឹកនាំសមាជិកចំនួនក្រោយដែលភាគច្រើនគឺជាកូនចៅឬសែស្រឡាយរបស់មន្ត្រីចំនួនមុននៃគណៈបកប្រជាជនកម្ពុជានេះពេលថ្មីៗនេះគឺនៅថ្ងៃទី23ធ្នូលោកហ៊ុនម៉ាណែតទទួលបានទូនីតិខ្ពស់មួយទៀតនៅក្នុងបកនោះគឺជាតំណែងអនុប្រធានគណៈចលនាមហាជនដែលជាសេនាធិការដ៏សំខាន់ក្នុងការឃោសនាផ្សព្វផ្សាយអំពីគោលនយោបាយធ្វើយ៉ាងណាឲ្យមហាជនយល់ដឹងជឿជាក់និងដើរតាមការដឹកនាំរបស់ឪពុកលោកដែលជាប្រធានគណៈបកប្រជាជនកម្ពុជាគណៈចលនាមហាជននេះមានអ្នកស្រីម៉ែនសំអនជាប្រធានតាក់ទងនឹងរឿងនេះលោកហ៊ុនសែនកាលពីខែមិថុនាថាលោកកំពុងជួយជ្រោមជ្រែងលោកហ៊ុនម៉ាណែតឲ្យក្លាយជានាយករដ្ឋមន្ត្រីក៏ប៉ុន្តែលោកថាហ៊ុនម៉ាណែតត្រូវរងចាំយ៉ាងហោចណាស់ក៏10ឆ្នាំទៀតដែរព្រោះពេលនេះលោកកំពុងកាន់អំណាចនៅឡើយក្នុងគណៈបកប្រជាជនមានបេក្ខជនច្រើនណាស់ក៏ប៉ុន្តែក្នុងឋានៈជាឪពុកយ៉ាងណាក៏ខ្ញុំគ្រប់គ្រងកូនខ្ញុំអប់រំកូនខ្ញុំឲ្យវាមានសមត្ថភាពបើវាមិនបានប៉ុនឲ្យវាក៏បាន 80% ឬ 90% របស់ឲ្យវាទៅចុះមិនមែនតែកូនរបស់លោកហ៊ុនសែនទេដែលលោកឆក់ឱកាសនេះដើម្បីដំឡើងតំណែងកូនកូនរបស់អ្នកដុនឡងរបស់លោកគឺកូនបង្កើត3អ្នករបស់លោកសុកអានក៏ត្រូវបានឡើងតំណែងស្ទើរព្រមព្រំគ្នាក្នុងក្រសួងសំខាន់សំខាន់ដូចជាក្រសួងការបរទេសក្រសួងទេសចរនិងក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ជាដើមកូនប្រុសរបស់លោកសុកអានម្នាក់ទៀតដែលត្រូវជាកូនប្រសាររបស់លោកហ៊ុនសែនធ្វើត្បិតតែពេលនេះនៅមិនទាន់មានព័ត៌មានលេចឮអំពីការឡើងតំណែងក៏ដោយជាកូនប្រសារផ្ទាល់របស់លោកហ៊ុនសែនស្រាប់លោកក៏អាចនឹងត្រូវឪពុកក្មេកតែងតាំងឲ្យទទួលតំណែងខ្លាញ់ឬមានឥទ្ធិពលជាងបងប្អូនប្រុសៗទាំង3របស់ខ្លួនផងមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាលោកសុកអេសានឲ្យដឹងថាក្នុងនាមជាបកកាន់អំណាចជាច្រើនទសវត្សរ៍មកនេះគណៈបកប្រជាជនកម្ពុជាមានគោលការណ៍ច្បាស់លាស់ក្នុងការរៀបចំអ្នកបន្តវេនជំនាន់ក្រោយលោកបន្តថាការជ្រើសរើសអ្នកបន្តវេនទាំងនោះធ្វើឡើងផ្អែកទៅលើបទបញ្ជាផ្ទៃក្នុងនិងលក្ខន្តិកៈរបស់បកហើយនឹងត្រូវបានសម្រេចដោយមតិរួមរបស់ថ្នាក់ដឹកនាំនិងមហាសន្និបាតទូទាំងប្រទេសរបស់គណៈបកលោកសុកអេសានអះអាងថាតាមរយៈសមិទ្ធផលនិងការបដិញ្ញាចិត្តដ៏មោះមុតគណៈបកប្រជាជនកម្ពុជានឹងឈរជាគណៈបកដ៏រឹងមាំដឹកនាំប្រទេសកម្ពុជារយៈពេលយូរអង្វែងទៅមុខទៀតទោះជាបែបនេះក្តីក្រុមអ្នកសង្កេតការណ៍ជឿជាក់ថាកម្ពុជាក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាជាច្រើនឆ្នាំតទៅមុខទៀតអាចនឹងរអិលធ្លាក់ជ្រៅទៅទៀតក្នុងរបបផ្ដាច់ការដោយសារតែការបង្ក្រាបឥតស្រាកស្រានទៅលើសម្លេងប្រឆាំងនិងសម្លេងឯករាជ្យចំណាយការអភិវឌ្ឍជាតិវិញនឹងមានសន្ទុះយឺតយ៉ាវដោយសារតែអង្គើពុករលួយជាប្រព័ន្ធពព្រឹតដោយមន្ត្រីរដ្ឋាភិបាលនិងសាច់ញាតិរបស់ក្រុមអ្នកកាន់អំណាចខ្ញុំជឿជាក់បុត With you, Aziz Saray, Washington. ចលនានាងកញ្ញាជាទីមេត្រីសកម្មជនបរិស្ថានថាជំនួយរបស់ចិនចំនួនជាង3លានដុល្លារដើម្បីកាត់បន្ថយការបញ្ចេញកាបូនមិនអាចជួយស្រោចស្រង់បរិស្ថានដែលចិនបានបំផ្លាញនៅកម្ពុជាបានទេកាលពីថ្ងៃទី21ខែធ្នូកន្លងទៅក្រសួងបរិស្ថានខ្មែរនិងក្រសួងបរិស្ថានចិនបានចុះអនុសារណៈយោគយល់គ្នាដើម្បីកាត់បន្ថយការបញ្ចេញកាបូននៅកម្ពុជាចិនបានផ្ដល់សម្ភារៈមួយចំនួនសម្រាប់មន្ទីរពិសោធន៍ដើម្បីត្រួតពិនិត្យគុណភាពខ្យល់ផងដែរចាប់ពីរដ្ឋធានី Washington លោកហៃរស្មីមានសេចក្តីរាយការណ៍មួយទៀតពីព័ត៌មាននេះ
ស្ថាបនិកចលនាមេដាធម្មជាតិលោកអាលិចហាន់ដ្រូហ្គុនសាលេសឌីវីសិនមានប្រសាសន៍កាលពីថ្ងៃទី23ខែធ្នូថាអ្វីដែលរដ្ឋាភិបាលចិនកំពុងធ្វើនៅប្រទេសកម្ពុជាមិនខុសពីបណ្ដាប្រទេសផ្សេងៗដូចជានៅក្នុងទ្វីបអាហ្វ្រិកនោះទេដែលបានបំផ្លិចបំផ្លាញធនធានធម្មជាតិនៅក្នុងប្រទេសមួយចំនួនហើយក្រោយមកបានផ្ដល់ជំនួយបន្តិចបន្តួចដើម្បីបញ្ឆោតមតិសាធារណៈជាពិសេសប្រជាជននៅក្នុងស្រុកលោកបន្តថារដ្ឋាភិបាលចិនបានដឹងថាប្រជាពលរដ្ឋខ្មែរអត់ចូលចិត្តទេដោយសារតែឥទ្ធិពលរបស់ខ្លួននៅកម្ពុជាបានធ្វើឲ្យប៉ះពាល់ធនធានដល់ធនធានធម្មជាតិហេតុដូច្នេះហើយបានជាចិនផ្ដល់ជំនួយដល់រដ្ឋាភិបាលនិងតាមស្ថាប័នក្រសួងផ្សេងៗដើម្បីស្ដារមុខមាត់ឡើងវិញក្នុងការបោកបញ្ឆោតបោកប្រាស់ប្រជាពលរដ្ឋខ្មែរថាជួយការពារបរិស្ថានប៉ុន្តែទង្វើទាំងនេះគ្មានប្រសិទ្ធភាពទេពីព្រោះប្រជាពលរដ្ឋខ្មែរអត់ដូចពីមុនទេគឺគេបានតាមដានព័ត៌មានគ្រប់ជ្រុងជ្រោយល្អណាស់ហើយពួកគេបានដឹងថាអ្វីដែលសោះអ្វីដែលខ្មៅតាក់ទិនទៅនឹងជំនួយរបស់ប្រទេសចិនអញ្ចឹងការបំភ្លេចបំផ្លាញជនធានធម្មជាតិនៅកម្ពុជាដែលយើងឃើញរយៈពេល10ឆ្នាំកន្លងមកដែលមានចិននៅពីក្រោយហ្នឹងខ្ញុំបារម្ភថាប្រហែលឆ្នាំតទៅមុខទៀតគឺវាកាន់តែខ្លាំងទៅណាពីព្រោះលោកហ៊ុនសែនជាតៃគូជិតស្និទ្ធបំផុតជាមួយចិនហ្នឹងអញ្ចឹងល្បិចរបស់ចិនហ្នឹងគេថាជួយម្ដងម្កាលដើម្បីឲ្យល្អមើលដើម្បីបញ្ឆោតប្រជាជនខ្ញុំថាវានឹងថែមបាទនឹងធ្វើតទៅមុខទៀតនឹងធ្វើតទៅមុខទៀតប៉ុន្តែបើយើងប្រៀបធៀបបើយើងថ្លឹងថ្លែងរវាងការបំភ្លេចបំផ្លាញរបស់បរិស្ថានខ្មែរថ្លឹងថ្លែងជាមួយនឹងអ្វីដែលប្រទេសវាលចិនជួយគឺតិចហ៎គេជួយតិចមែនតើទៅខ្ញុំនិយាយមិញហ្នឹងគឺវាជួយបែបតលខោហ្នឹងដើម្បីព្យាយាមបោកប្រជាជនខ្មែរប៉ុន្តែខ្ញុំថាបោកអត់បានទេសម័យនេះហ៎ក្រសួងបរិស្ថានកម្ពុជានិងក្រសួងបរិស្ថានរបស់ប្រទេសចិនកាលពីថ្ងៃទី21ខែធ្នូតាមរយៈក្រុមហ៊ុនឯកជនមួយឈ្មោះសៀងសៀងផាកបានចុះអនុសារណៈយោគយល់គ្នាដើម្បីកាត់បន្ថយការបញ្ចេញកាបូននៅកម្ពុជាដែលមានទឹកប្រាក់សរុបចំនួន3លានដុល្លារសហរដ្ឋអាមេរិកលោកសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងឯកអគ្គរដ្ឋទូតចិនប្រចាំប្រទេសកម្ពុជាលោកវ៉ាងវិនធានបានចូលរួមនៅក្នុងពិធីចុះអនុសារណៈនោះគេហទំព័ររបស់ក្រសួងបរិស្ថានបានផ្សាយថាតាមរយៈអនុសារណៈនេះប្រទេសចិនបានផ្ដល់ដល់ក្រសួងបរិស្ថាននៅសម្ភារៈមួយចំនួនដូចជាអំពូលបំភ្លឺផ្លូវចំនួន 2,800 ដើម Solar PV ចំនួន200គ្រឿងម៉ូតូអាគុយចំនួន200គ្រឿងនិងឧបករណ៍សម្រាប់មន្ទីរពិសោធន៍សម្រាប់ពិនិត្យគុណភាពខ្យល់ចំនួន20សម្រាប់ជំនួយជាសម្ភារៈនិងបរិក្ខារកាត់បន្ថយការបញ្ចេញកាបូនខាងលើនេះបានផ្ដល់ជូនប្រទេសកម្ពុជាតាមរយៈអនុសារណៈយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការតាមគម្រោងសាកល្បងបញ្ចេញកាបូននៅក្នុងខេត្តព្រះសីហនុដែលបានចុះហត្ថលេខាកាលពីឆ្នាំ2019រវាងក្រសួងបរិស្ថានកម្ពុជានិងក្រសួងបរិស្ថាននៃសាធារណរដ្ឋប្រជាមានិតចិនឯកអគ្គរដ្ឋទូតចិនប្រចាំប្រទេសកម្ពុជាលោកវ៉ាងវិនធានមានប្រសាសន៍ថាជំនួយទាំងសម្ភារៈទាំងនេះគឺកើតចេញពីការរឹតចំណងមិត្តភាពរវាងប្រទេសទាំងពីរហើយនឹងជួយប្រទេសកម្ពុជាលើផ្នែកវិស័យបរិស្ថានតែកិនទៅនឹងបញ្ហានេះលោកសៃសំអល់មានប្រសាសន៍តាមរយៈគេហទំព័ររបស់ក្រសួងបរិស្ថានថាសម្ភារៈបំភ្លឺខាងលើនេះនឹងត្រូវដាក់ឲ្យប្រើប្រាស់តាមទីសាធារណៈនៅក្នុងខេត្តព្រះសីហនុជាពិសេសដាក់បំភ្លឺផ្លូវតាមសាលារៀននានាក្នុងខេត្តព្រះសីហនុហើយក៏ដើម្បីអនុញ្ញាតឲ្យសិស្សានុសិស្សបានសិក្សាពីសម្ភារៈប្រើប្រាស់ថាមពលព្រះអាទិត្យក៏ដូចជាជួយកន្លែងបំភ្លឺកន្លែងហាត់ប្រាណនានាផងដែរចំណែកម៉ូតូអាគុយនិងឧបករណ៍សម្រាប់ត្រួតពិនិត្យគុណភាពខ្យល់ត្រូវបានយកដាក់ឲ្យប្រើប្រាស់នៅទីស្តីការក្រសួងបរិស្ថាននិងមន្ទីរពិសោធន៍នៅតាមទីតាំងត្រួតពិនិត្យតាមដានរបស់ក្រសួងបរិស្ថានចាប់តាំងពីឆ្នាំ2015ដល់ឆ្នាំ2020ក្រសួងបរិស្ថានកម្ពុជាបានសម្រេចអនុសារណៈយោគយល់និងកិច្ចព្រមព្រៀងជាមួយនឹងស្ថាប័នសំខាន់ៗនៃសាធារណរដ្ឋប្រជាមានិតចិនចំនួន8ដោយគ្របដណ្ដប់លើកិច្ចសហប្រតិបត្តិការគាំពារបរិស្ថានកម្ពុជាចិនការបង្កើតការិយាល័យរៀបចំមជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការបរិស្ថានកម្ពុជាចិនការផ្ដល់ជំនួយឧបករណ៍ប្រព្រឹត្តកម្មទឹកកខ្វក់កិច្ចសហប្រតិបត្តិការសាកល្បងការអភិរក្សជីវសាស្ត្រចម្រុះប្រព័ន្ធអេកូឡូស៊ីការរៀបចំការបញ្ចេញឧស្ម័នកាបូនិចនិងការផ្ដល់ស្ថានីយ៍តាមដានគុណភាពទឹកស្វ័យប្រវត្តិជាដើមទោះជាយ៉ាងណាលោកអាលិចរីគុណថាចិនបានបំផ្លាញបរិស្ថាននៅកម្ពុជាគឺមានទំហំធំធេងណាស់ហើយលទ្ធផលជាក់ស្ដែងរ៉ែនៅក្នុងដីកាន់តែអស់ឈើប្រណិតប្រណិតកំពុងតែហិនហោចនឹងការសាងសង់ទំនប់វារីអគ្គិសនីបានធ្វើឲ្យប្រទេសនិងពលរដ្ឋកម្ពុជាជំពាក់លុយចិនរាប់លានដុល្លារសហរដ្ឋអាមេរិកគ្មានលទ្ធភាពសងនាពេលអនាគតលោកថានេះគឺជាយុទ្ធសាស្ត្រយូរអង្វែងរបស់ចិនកុម្មុយនីក្នុងការបំផ្លាញបរិស្ថាននៅក្នុងប្រទេសកម្ពុជាខ្ញុំបាទហេងរស្មី
អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងកញ្ញាជាទីមេត្រីយើងខ្ញុំសូមជម្រាបជូនថាអាស៊ីសេរីសូមផ្អាកការផ្សាយកម្មវិធីទូរទស្សន៍ដែលមានរយៈពេល30នាទីនោះមួយរយៈសិនដោយសារតែយើងកំពុងរៀបចំបច្ចេកទេសនិងផ្លាស់ប្ដូររបៀបធ្វើការខ្លះដើម្បីបង្ការការឆ្លងជំងឺ COVID-19 ដែលកំពុងរីករាលដាលខ្លាំងចំពោះកម្មវិធីវិទ្យុអាស៊ីសេរីគឺយើងនៅតែបន្តការផ្សាយដូចធម្មតាប៉ុន្តែពុំមានរូបភាពវីដេអូឡើយការផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះនិងនៅពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះចាលោកនាងក៏នៅតែអាចស្ដាប់ការផ្សាយផ្ទាល់នេះតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកនាងក៏អាចអានឬស្ដាប់នឹងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីនៅលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ចាសសូមលោកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer/video យើងខ្ញុំសូមអធ្យាស្រ័យចំពោះការខកខានផ្សាយកម្មវិធីទូរទស្សន៍នេះហើយយើងខ្ញុំសង្ឃឹមថាកម្មវិធីផ្សាយរបស់យើងខ្ញុំនឹងវិលមកជួបលោកនាងជាធម្មតាឡើងវិញនៅពេលឆាប់ឆាប់ខាងមុខនេះចាសសូមអរគុណចលនានាងជាទីមេត្រីសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬហៅកាត់ថាអាស៊ានបានបង្កើតឡើងក្នុងគោលបំណងរួមគ្នាដែលជំរុញកិច្ចសហប្រតិបត្តិការអន្តររដ្ឋាភិបាលនិងសម្របសម្រួលសេដ្ឋកិច្ចនយោបាយសន្តិសុខយោធាការអប់រំនិងវប្បធម៌រវាងសមាជិករបស់ខ្លួននិងប្រទេសដទៃទៀតនៅអាស៊ីអ្នកជំនាញខាងកិច្ចការអន្តរជាតិមើលឃើញថាទោះបីជាអាស៊ានប្រកាសអំពីវាសនារួមគ្នាក៏ដោយក៏ប្រទេសទាំងនេះមិនសហការគ្នាក្នុងការដោះស្រាយវិបត្តិសេដ្ឋកិច្ចក្នុងតំបន់នោះទេចាលោកទីនហ្សាការីយ៉ារាយការណ៍ព័ត៌មាននេះអ្នកជំនាញខាងសេដ្ឋកិច្ចលើកឡើងថាប្រទេសក្នុងតំបន់អាស៊ានដែលរងផលប៉ះពាល់សេដ្ឋកិច្ចខ្លាំងជាងគេដោយសារតែជំងឺ COVID-19 នោះគឺកម្ពុជានិងឡាវអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងកិច្ចការអន្តរជាតិលោកអែមសវណ្ណរាមានប្រសាសន៍ថាអាស៊ានមិនបានសហការគ្នាលើការអភិវឌ្ឍសេដ្ឋកិច្ចគឺប្រទេសនីមួយៗគិតតែដោះស្រាយពីវិបត្តិជំងឺ COVID-19 និងផលប៉ះពាល់សេដ្ឋកិច្ចរៀងៗខ្លួនលោកបញ្ជាក់ថាទោះបីជាមេដឹកនាំអាស៊ានធ្លាប់បានលើកឡើងនៅក្នុងកិច្ចប្រជុំថានឹងស្ដារសេដ្ឋកិច្ចរួមគ្នាក្តីតែការអនុវត្តជាក់ស្ដែងមិនដូច្នោះទេលោកបន្ថែមថាស្ថានភាពសេដ្ឋកិច្ចនៅក្នុងតំបន់ឥឡូវនេះខុសគ្នាពិសេសកម្ពុជានិងឡាវដែលមានទំនោរខ្លាំងទៅចិនដល់ប្រឈមនឹងបញ្ហាលំបាកខ្លាំងចំពោះកម្ពុជាវិញមានផលប៉ះពាល់សេដ្ឋកិច្ចដោយសារជំងឺ COVID-19 ផងនិងផលប៉ះពាល់ដោយសារតែចំនួនទឹកភ្លៀងផងប្របញ្ហាសំខាន់គឺ COVID នេះវាប៉ះពាល់មិនត្រឹមតែផ្នែកសេដ្ឋកិច្ចទេវាប៉ះពាល់ទៅដល់នយោបាយដែរកាលណាសេដ្ឋកិច្ចក្នុងស្រុកវាទន់ខ្សោយនយោបាយក្នុងការផ្តល់ជំនួយជាជាឬក៏គៀងគរការគ្រប់គ្រងពីប្រជាពលរដ្ឋក៏ធ្លាក់ចុះដែរជាហើយរដ្ឋាភិបាលត្រូវមានកង្វល់ខ្លាំងរឿងបញ្ហាកូវីដអត្តពលកូវីដនេះពីព្រោះនៅក្នុងឆ្នាំ2020នេះទទួលអត្តពលពីកូវីដនេះផងទឹកជំនន់ផងហើយនឹងទូនជួបគ្នានៅជាងជាកណីមួយដល់កម្ពុជាទីបានឹង EVA 20% ទៀតយើងវាហាក់ដូចជាមកស្របគ្នាពេលគ្នានឹងរដ្ឋាភិបាលពុំមានយន្តការឬក៏ហៅថាថវិកាគ្រប់គ្រាន់សម្រាប់ទ្រទ្រង់ឬក៏ជំនួសទៅលើកង្វះខាតនៃការបាត់បង់ដោយសារគ្រោះធម្មជាតិនិងហានិភ័យជំងឺ COVID-19 និងការកាត់ដាច់ COVID-19 ហ្នឹង EVA ហ្នឹងវាច្រើនពេកអញ្ចឹងជាតម្រេចទម្ងន់របស់រដ្ឋាភិបាលមួយពិបាកដែរនៅក្នុងការទ្រទ្រង់ឬក៏ជ្រុងសេដ្ឋកិច្ចឲ្យដំណើរទៅប្រជាពលរដ្ឋកម្ពុជាភាគច្រើនពឹងផ្អែកលើការខ្ចីបុលពីស្ថាប័នមីក្រូហិរញ្ញវត្ថុធនាគារយកមកប្រកបអាជីវកម្មនិងទិញសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃប្រជាពលរដ្ឋមួយចំនួនធំកំពុងប្រឈមនឹងវិបត្តិសេដ្ឋកិច្ចនិងគ្មានលុយសងបង្វិលទៅស្ថាប័នមីក្រូហិរញ្ញវត្ថុនិងធនាគារជាដើមនៅស្របពេលវិបត្តិជំងឺ COVID-19 កំពុងតែរាតត្បាតនិងផលប៉ះពាល់ពីការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីសហគមន៍អឺរ៉ុបផងនោះ
អ្នកជំនាញខាងសេដ្ឋកិច្ចឲ្យដឹងថាប្រជាពលរដ្ឋក្រៅតែពីបញ្ហារកចំណូលប្រចាំថ្ងៃមិនបានពួកគេក៏ប្រឈមនឹងបំណុលវណ្ណក៏ដែររបាយការណ៍របស់អង្គការសង្គមស៊ីវិលក្នុងស្រុកមានលីកាដូនិងសង្ត្រលជាដើមរកឃើញថាអ្នកជំពាក់បំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅកម្ពុជាមានប្រមាណជា 2,600,000 នាក់ដែលបំណុលសរុបមានជាង 10,000 លានដុល្លារគិតត្រឹមចុងឆ្នាំ2019អ្នកជំនាញខាងសេដ្ឋកិច្ចនិងអចលនវត្ថុលោកង៉ែតជូមានប្រសាសន៍ថាប្រជាពលរដ្ឋកម្ពុជាដែលជំពាក់បំណុលគេជាង 2,600,000 នាក់នេះបើយោងលើរបាយការណ៍របស់គ្រឹះស្ថានហិរញ្ញវត្ថុគឺពួកគេបានរៀបចំអន្តរាគមន៍ឡើងវិញចំពោះអ្នកដែលគ្មានលទ្ធភាពសងបំណុលនោះជាពិសេសវិបត្តិ COVID នេះធ្វើឲ្យញោមញីខ្លាំងហើយយើងមើលមានរបាយការណ៍បង្ហាញមកថាទំហំអន្តរជាតិរៀបចំឡើងវិញនៅក្នុងវិស័យពាណិជ្ជកម្មនិងមីក្រូហិរញ្ញវត្ថុនេះគឺថាមានកំណើនរហូតដល់3000លានដុល្លារបាទជាង3000លានដុល្លារអញ្ចឹងទំហំវាធំណាស់ដែលបើយើងនិយាយលក្ខណៈបច្ចេកទេសវិជ្ជាជីវៈនៅក្នុងវិស័យហិរញ្ញវត្ថុវិញគឺមិនមែនមានន័យថាជាង2,600,000ហ្នឹងសុទ្ធតែជាប់បំណុលវាន់កទេបាទបំណុលដែលញោមញីខ្លាំងដែលគាត់មិនមានលទ្ធភាពសងហ្នឹងគឺបើនៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុគឺមានជាងប្រហែលជា270,000គ្រួសារ270,000គ្រួសារហើយដែលតម្រូវឲ្យរៀបចំអន្តានមានអន្តានរៀបចំឡើងវិញហ្នឹងគឺ1300លានដុល្លារបាទឆ្លើយតបនឹងករណីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាលោកមិនទុកឲ្យបរិវត្តណាម្នាក់ស្លាប់ដោយការអត់បាយឡើយលោកបានថែមថាទោះបីជាកម្ពុជាប្រឈមនឹងវិបត្តិសកលក្តីតែលោកនៅតែដោះស្រាយបានអញ្ចឹងអ្នកដែលនិយាយប្រកាច់ប្រកោចថារដ្ឋាភិបាលមិនបានជួយអ្នកក្រោយសោះសុំចេញមករាជរដ្ឋាភិបាលមិនបានប្រងើយកតើចំពោះការប្រលណាមួយសម្រាប់ប្រជាជនក្រីក្ររបស់យើងទេអ្នកត្រូវចាំឲ្យបានគុណសែនមិនបដិឲ្យមនុស្សណាស្លាប់ដែលអត់បាយដោយយើងមិនបានដឹងហើយមិនបានដោះស្រាយទេធនាគារពិភពលោកព្យាករថាសេដ្ឋកិច្ចកម្ពុជានឹងមានកំណើន 7% នៅក្នុងឆ្នាំ2021ខាងមុខដោយសារតែមានសញ្ញាជាច្រើនបង្ហាញថាសកម្មភាពសេដ្ឋកិច្ចកំពុងតែកម្រើកឡើងវិញធនាគារពិភពលោកបានចេញរបាយការណ៍បច្ចុប្បន្នភាពកាលពីពេលថ្មីៗនេះគូបញ្ជាក់ថាសេដ្ឋកិច្ចរបស់កម្ពុជាបន្តរងគ្រោះដោយសារតែឥទ្ធិពលនៃការរាតត្បាតជំងឺ COVID-19 បណ្ដាលឲ្យថយចុះប្រមាណជា 2% ក្នុងឆ្នាំ2020នេះប៉ុន្តែធនាគារពិភពលោកមើលឃើញថានៅពេលវិធានការរក្សាសុខភាពសង្គមបានធូរស្រាលបន្តិចសកម្មភាពសេដ្ឋកិច្ចក្នុងស្រុកនឹងវិលទៅរកភាពប្រក្រតីបន្តិចម្ដងបន្តិចម្ដងវិញទោះបីជាយ៉ាងនេះក្តីសន្ទុះសេដ្ឋកិច្ចនៅកម្ពុជានឹងជួបឧបសគ្គច្រើនបើសិនជារដ្ឋាភិបាលមិនអាចទប់ស្កាត់ជំងឺ COVID-19 បានពីព្រោះអ្នកជំនាញសេដ្ឋកិច្ចមើលឃើញថាបរិវត្តគ្មានការងារធ្វើនិងជំពាក់បំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុច្រើនបើប្រៀបធៀបប្រទេសក្នុងតំបន់វិញកម្ពុជាជាប្រទេសពឹងផ្អែកទៅលើការនាំចូលច្រើនជាងការនាំចេញម្យ៉ាងវិញទៀតនៅពេលដែលនយោបាយកម្ពុជាមានទំនោរងាកទៅរកចិនខ្លាំងនោះប្រទេសអាស៊ានទាំង10ដែលអ្នកសេដ្ឋកិច្ចមើលឃើញថាមិនអាចប្រកួតប្រជែងជាមួយប្រទេសជាសមាជិករបស់ខ្លួនបានគឺប្រទេសដែលមានទំនោរនយោបាយជិតស្និទ្ធជាមួយកុម្មុយនីសចិនដូចជាកម្ពុជានិងឡាវឡាវមានល្បឿនសេដ្ឋកិច្ចយឺតក្នុងចំណោមប្រទេសជាសមាជិកដោយសារតែទីតាំងភូមិសាស្ត្រផងឡាវគ្មានដែនសមុទ្រគ្មានកំពង់ផែដែលជាឧបសគ្គក្នុងការនាំចេញម្យ៉ាងទៀតឡាវក៏មានទំនោរទៅចិនដោយកម្ពុជាដែរដែលចិនមិនមែនជាប្រទេសប្រភពទីផ្សារដ៏ធំសម្រាប់អាស៊ានដូចនៅអឺរ៉ុបនិងអាមេរិកនោះទេអាស៊ានពឹងផ្អែកលើការធ្វើពាណិជ្ជកម្មទៅលើចិននិងសហរដ្ឋអាមេរិកទិន្នន័យដែលចេញផ្សាយជាផ្លូវការរបស់អាស៊ានកាលពីឆ្នាំ2019បង្ហាញថាតម្លៃនាំចេញនិងនាំចូលរបស់អាស៊ានមានចំនួនជាង14,000លានដុល្លារនៅស្របពេលដែលអាស៊ានកំពុងតែរងផលប៉ះពាល់ពីជំងឺ COVID-19 នេះអ្នកសេដ្ឋកិច្ចមិនរំពឹងថាអាស៊ានអាចមានសន្ទុះសេដ្ឋកិច្ចងើបឡើងបានឆាប់រហ័សឡើយបញ្ហាចម្បងដែលជាឧបសគ្គដែរនោះគឺអាស៊ានមានបញ្ហាផ្ទៃក្នុងរបស់ខ្លួនដូចជាការអភិវឌ្ឍសេដ្ឋកិច្ចមិនស្មើភាពគ្នាក្នុងចំណោមប្រទេសជាសមាជិកនិងការតភ្ជាប់សេដ្ឋកិច្ចនៅក្នុងតំបន់មិនបានល្អទោះបីជាមេដឹកនាំអាស៊ានបានបញ្ញាថានឹងសហការគ្នាកសាងសេដ្ឋកិច្ចរួមគ្នាក៏ដោយតែជាក់ស្ដែងអាស៊ាននៅតែដោះស្រាយវិបត្តិសេដ្ឋកិច្ចនិងវិបត្តិ COVID-19 នេះតែរៀងខ្លួនដដែលខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចូលរនាងកញ្ញាប្រិមមនស្ដាប់ជាទីមេត្រីប្រ
្រទេសនៅស្ទើរទូទាំងពិភពលោកជារៀងរាល់ឆ្នាំតែងតែប្រារព្ធពិធីបុណ្យគ្រីស្មាស់ឬបុណ្យណូអែលជាបុណ្យកំណើតព្រះយេស៊ូវគ្រីស្ទក្នុងអំឡុងខែធ្នូជារដូវឈប់សម្រាកដែលភ្ជាប់ទៅដល់បុណ្យសកលឬឆ្លងចូលឆ្នាំថ្មីអ្នកប្រារព្ធពិធីតែងជួបជុំក្រុមគ្រួសារសាច់ញាតិមិត្តជិតឆ្ងាយដើម្បីទទួលទានអាហាររួមគ្នាដើរលេងកម្សាន្តនិងជូនវត្ថុអនុស្សាវរីយ៍ដល់គ្នាទៅវិញទៅមកប៉ុន្តែនៅក្នុងឆ្នាំ2020នេះមិនដូច្នេះទៀតទេការជួបប្រជុំមនុស្សម្នាច្រើននិងការមិនរក្សាគម្លាតត្រូវបានហាមឃាត់ដោយសារតែពិភពលោកកំពុងរីករាលដាលជាសកលនៃជំងឺ COVID-19 តើពិធីបុណ្យគ្រីស្មាស់នេះមានអត្ថន័យដូចម្តេចហើយតើគ្រីស្ទបរិស័ទប្រារព្ធពិធីបុណ្យគ្រីស្មាស់ឬបុណ្យណូអែលនេះដោយរបៀបណាចា៎នាងខ្ញុំសូមរៀបរាប់ជូនលោកនាងអំពីអត្ថន័យនៃការរៀបចំពិធីបុណ្យណូអែលនៅក្នុងឆ្នាំនេះដូចតទៅបរិស័ទអះអាងថាពួកគេនៅតែប្រារព្ធពិធីបុណ្យគ្រីស្មាស់ឬបុណ្យណូអែលដោយមានមូលហេតុសំខាន់នៅក្នុងអត្ថន័យនៃពិធីបុណ្យនេះក្នុងជំនឿលើព្រះយេស៊ូវគ្រីស្ទដែលលើសពីការជូនកាដូគ្នាលើសពីឱកាសនៃរដូវឈប់សម្រាកតែគឺជាការរំលឹកពីសក្តីស្រឡាញ់មួយដែលបានផ្សារភ្ជាប់ទៅនឹងទំនាក់ទំនងនៃសក្តីជំនឿរបស់ពួកគេគ្រូគង្វាលនៃព្រះវិហារបាបទីសរស់នៅរដ្ឋ Florida លោកឈិតផលមានប្រសាសន៍ថាអ្វីត្បិតតែឆ្នាំនេះមានការរំខានដោយជំងឺឆ្លងរាតត្បាតដែលមិនអាចឲ្យគ្រីស្ទបរិស័ទជួបជុំគ្នាប្រារព្ធពិធីបុណ្យឲ្យអឹកធឹកក្តីក៏គ្រីស្ទបរិស័ទនៅតាមព្រះវិហារនីមួយៗនៅតែអបអរពិធីបុណ្យនេះដោយគ្រាន់តែផ្លាស់ប្តូររបៀបនៃការជួបជុំគ្នាខ្លះប៉ុណ្ណោះលោកថានៅតាមបរិវេណនៃព្រះវិហារត្រូវបានតែងលម្អដោយភ្លើងពណ៌ផ្កាភ្ញីរីឯការជួបជុំគ្នាអបអរពិធីត្រូវរក្សាគម្លាតដើម្បីបង្ការមេរោគនិងរក្សាអនាម័យកលតិសាឡៃនេះវាមិនប្រកបដោយស្ថាពរក្នុងការថ្វាយគុំព្រះដល់មានប្រជញ្ញរស់នៅនេះទេម្ល៉េះហើយយើងមានគ្នាតិចតួចស្រួចស្ដាងដែលត្រូវប្រកបក្នុងប្រវត្តិមាននេះព្រះដែលប្រកបដោយស្គីស្លាញ់ស្ដីមេត្តាករណាដល់ក្នុងទាំងអស់ដោយមិនរើសអើងវណ្ណៈណាក្មួយអត់មានធ្វើជាចំណីអាហារអីទៅប្រកបគ្នាក្នុងកម្មវិធីនឹងទេជួយដើម្បីយើងធ្វើក៏ដោយយើងមិនធ្វើក៏ដោយជារឿងដែលនៅក្នុងចិត្តរបស់មនុស្សនីមួយនីមួយដែលបានប្រកបនឹងប្រវត្តិមានរបស់ព្រះអង្គតែប៉ុណ្ណោះជារៀងរាល់ឆ្នាំការជូនកដោវត្ថុអនុស្សាវរីយ៍ដល់គ្នាឬដល់មនុស្សជាទីស្រឡាញ់ស្ទើរតែជានិមិត្តរូបទៅហើយដែលគេតែងតែធ្វើនៅក្នុងពេលប្រារព្ធពិធីបុណ្យគ្រីស្មាស់ឬបុណ្យណូអែលនេះនៅក្នុងឆ្នាំនេះស្ករសូកូឡាកាដូនិងវត្ថុអនុស្សាវរីយ៍ដែលគេនិយមប្រើប្រាស់ជាអំណោយចែកជូនគ្នាទៅវិញទៅមកនៅតែត្រូវបានហាងទំនិញដាក់លក់យ៉ាងប្រងព្រឹត្តដាក់លក់បញ្ចុះតម្លៃក្នុងឱកាសខែធ្នូនេះដែលជារដូវបុណ្យគ្រីស្មាស់ឬបុណ្យណូអែលចូលមកដល់បើទោះបីជាពិភពលោកកំពុងជួបវិបត្តិនៃជំងឺឆ្លងជាសកល COVID-19 ក្តីចំណែកនាយកអង្គការនិស្សិតនិងប្រជាជនកម្ពុជាសម្រាប់ព្រះគ្រីស្ទហៅកាត់ជាភាសាអង់គ្លេសថា CCC លោកទូចបូរិនមានប្រសាសន៍ថាអាចកំបាំងមួយនៃការជូនអំណោយនិងជូនកាដូគ្នាទៅវិញទៅមកនៅក្នុងរដូវបុណ្យគ្រីស្មាស់នោះគឺបានផ្សារភ្ជាប់ទៅនឹងទំនាក់ទំនងនៃសក្តីជំនឿដើមចមនៃការប្រារព្ធពិធីបុណ្យគ្រីស្មាស់គឺជាការរំលឹកអំពីកំណើតរបស់ព្រះយេស៊ូវគ្រីស្ទដែលបានយាងមកប្រសូតលើផែនដីដែលជាកាដូសង្គ្រោះមនុស្សកាលពីជាង2000ឆ្នាំមុនសម្រាប់បងប្អូនយើងដែលជាអ្នកជឿព្រះយេស៊ូវគ្រីស្ទដែលយើងប្រាប់ធ្វើឡើងនេះគឺដើម្បីរំលឹកនឹកចាំអំពីសេចក្តីស្រឡាញ់ពីព្រះគុណពីសេចក្តីមេត្តាករណាដែលព្រះអវបិតាទ្រង់បានមានសម្រាប់មនុស្សដែលជាស្នាព្រះហស្តរបស់ព្រះអង្គដែលទ្រង់បានចាត់ព្រះវិបត្តិចេញមកដើម្បីសង្គ្រោះមនុស្សឲ្យរួចផុតពីអំពើបាបនៅក្នុងព្រះគម្ពីរបរិសុទ្ធបានកត់ត្រាថាមានព្រឹត្តិការណ៍មួយនៅភូមិបេតលេហឹមក្នុងស្រុកយូដាប្រទេសអ៊ីស្រាអែលដោយទេវតាបានលេចមកប្រាប់ដល់អ្នកគង្វាលវងឈាមនៅពេលរាត្រីត្រជាក់ថានឹងមានអង្គព្រះរាជបុត្រាមួយអង្គព្រះនាមព្រះយេស៊ូវគ្រីស្ទយាងមកប្រសូតលើផែនដីនេះសម្រាប់ជួយមនុស្សឲ្យរួចពីអំពើបាបដែលជាអំណោយរបស់ព្រះសម្រាប់មនុស្សនៅប្រទេសកម្ពុជាក៏បានចូលរួមអបអរសាទរពិធីបុណ្យគ្រីស្មាស់នេះដែរនៅតាមព្រះវិហារក្រុមហ៊ុន
ផ្សារទំនើបនិងហាងលក់ដូរនានាក៏ត្រូវបានគេតុបតែងដើមឈើស្រល់យ៉ាងធំតាំងលម្អនិងមានតាំងកាដូជាច្រើននិងខ្លះមានចាក់បទចម្រៀងលាន់ឮរំពងដើម្បីអបអរសាទរទាក់ទាញភ្ញៀវនិងលក់ទំនិញបញ្ចុះតម្លៃថែមទៀតផងចំណែកនៅតាមសាលារៀនមួយចំនួនពិសេសសាលាអន្តរជាតិឬសាលាឯកជនវិញក៏គេតែងតែចូលរួមប្រារព្ធពិធីបុណ្យនេះដែរដោយមានកម្មវិធីពិសេសមួយគឺលេងចាប់កាដូលេងបដូកាដូគ្នាទៅវិញទៅមកក៏ប៉ុន្តែនៅក្នុងឆ្នាំ2020នេះកម្មវិធីជួបជុំទាំងឡាយត្រូវបានហាមឃាត់និងកំហិតគម្លាតសង្គមដើម្បីបង្ការការឆ្លងរាលដាលនៃជំងឺ COVID-19ចំណែកនៅឯសហរដ្ឋអាមេរិកឯនេះវិញឱកាសបុណ្យគ្រីស្មាស់នេះនៅក្នុងទីក្រុងតាមផ្សារសួនច្បារសាធារណៈស្ថាប័ននានានិងនៅតាមផ្ទះប្រជាពលរដ្ឋត្រូវបានគេរៀបចំតែងលម្អដើមឈើស្រល់ធំៗនិងបំពាក់ភ្លើងពណ៌ភ្លឺផ្លេកដ៏ស្រស់បំព្រងនៅតាមដងផ្លូវនានាដែលអមទៅដោយដើមឈើនិងបំពាក់ភ្លើងពណ៌មានធ្លាក់ព្រិលក្នុងរដូវរងាបានបញ្ចេញសម្រស់នៅពេលយប់ដ៏ត្រជាក់គួរឲ្យជាទីមនោរម្យនៅក្នុងឱកាសប្រារព្ធពិធីបុណ្យគ្រីស្មាស់នេះគេតែងតែជូនពរគ្នាទៅវិញទៅមកដោយភ្ជាប់ទៅនឹងឆ្នាំថ្មីនៃគ្រិស្តសករាជដែលមនុស្សនៅលើពិភពលោកបានប្រើប្រាស់ដែលនឹងខិតជិតចូលមកដល់នៅសល់តែប្រមាណថ្ងៃទៀតប៉ុណ្ណោះនៅក្នុងឱកាសបុណ្យសកលនេះប្រទេសនីមួយៗបានប្រារព្ធពិធីបុណ្យទៅតាមទំនៀមទម្លាប់ប្រពៃណីចូលឆ្នាំថ្មីឆ្នាំសកលរៀងៗខ្លួនប្រទេសនានារួមទាំងប្រទេសកម្ពុជាផងនិយមដុតកាំជ្រួចជាពិសេសនៅតាមទីសាធារណៈសំខាន់ៗនាឱកាសបុណ្យចូលឆ្នាំថ្មីឆ្នាំសកលនេះក្រៅពីដុតកំជ្រួចចម្រុះពណ៌ភ្លឺប្រងព្រាតនាដល់ឱកាសមនុស្សម្នាដែលទៅជួបជុំគ្នានៅទីនោះតែងតែនាំគ្នាស្រែករាប់នាទីឆ្នាំចាស់ថយក្រោយដើម្បីឆ្លងចូលឆ្នាំថ្មីនិងស្រែកហ៊ោកញ្ជ្រៀវយ៉ាងកងរំពងស្វាគមន៍ឆ្នាំថ្មីទំនៀមទម្លាប់នេះគឺជាប្រពៃណីបុរាណមួយទៀតក្នុងកិច្ចឆ្លងឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីដោយមានជំនឿថានឹងនាំមកនូវសិរីសួស្តីនិងសុភមង្គលក្នុងក្រុមគ្រួសារចា៎នាងខ្ញុំសូមជូនពរដល់លោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ទាំងក្នុងនិងក្រៅប្រទេសឲ្យជួបប្រកបតែនឹងសេចក្តីសុខសាន្តសុភមង្គលនៅក្នុងក្រុមគ្រួសារនិងជោគជ័យគ្រប់ភារកិច្ចការងារកុំបីឃ្លៀងឃ្លាតឡើយជាងនេះទៅទៀតសូមលោកអ្នករួចផុតពីគ្រោះភ័យនៃការរីករាលដាលនៃជំងឺ COVID-19 សួស្តី Christmas សួស្តីឆ្នាំថ្មីចា៎នាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកអ្នកនាងកញ្ញាជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអេស៊ីសរ៉ៃសម្រាប់យប់នេះចប់តែប៉ុណ្ណេះចា៎យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសេកបណ្ឌិតចា៎នាងខ្ញុំខែសុណងព្រមទាំងក្រុមការងារទាំងអស់នៃអេស៊ី